ថ្ងៃនេះយើងខ្ញុំមានអត្ថបទមួយដែលនឹងនិយាយតាក់ទងជំវិញបញ្ហាជំងឺគ្រុនប្រសាទធំចំពោះមនុស្សទូទៅនិងជាពិសេសសម្រាប់ស្ត្រីមានផ្ទៃពោះដែលយើងតម្រូវឲ្យមានការចាប់វ៉ាក់សាំងការពារគ្រុនប្រសាទធំចា៎ជំងឺគ្រុនប្រសាទធំគឺជាជំងឺមួយដែលបង្កឡើងដោយមេរោគ Influenza A និង B ចា៎ដែលធ្វើឲ្យមានបញ្ហាជំងឺគ្រុនប្រសាទធំជារៀងរាល់ឆ្នាំចា៎ហើយជំងឺនេះគឺបង្កឲ្យមានបញ្ហាផ្លូវដង្ហើមដែលឲ្យមានរោគសញ្ញាដូចជាក្តៅខ្លួនក្អកទាសាបោតឹងច្រមុះឬក៏អ្នកខ្លះគឺគាត់ចាប់ផ្ដើមមានអាការៈឈឺពេញខ្លួនស្រីវស្រាញតែម្ដងចាហើយជាពិសេសទៅទៀតបើសិនជាมันមានការការពារឬក៏វិជាបាមិនបានត្រឹមត្រូវគឺអាចបង្កឲ្យមានបញ្ហាទៅជារយៈសួតនិងបញ្ហាធ្ងន់ធ្ងរផងដែរចាដូច្នេះហើយការចាក់វ៉ាក់សាំងការពារគ្រុនប្រសាទធំក៏អាចបង្ការអំពីផលវិបាកនៃជំងឺគ្រុនប្រសាទធំនេះចាអញ្ចឹងថាតើមនុស្សឬក៏ក្រុមណាដែលតម្រូវឲ្យមានការចាក់វ៉ាក់សាំងការពារគ្រុនប្រសាទធំដើម្បីការពារពីផលវិបាកនេះចាដូចជាកូនក្មេងតែមានអាយុចាប់ពី6ខែទៅគឺយើងអាចចាក់វ៉ាក់សាំងជូនគាត់បានចាជាពិសេសមនុស្សចាស់ដែលមានវ័យចាប់ពី65ឆ្នាំចានឹងស្ត្រីដែលគាត់មានផ្ទៃពោះចាហើយឬក៏ស្ត្រីក្រោយពីសម្រាលពីសប្តាហ៍ក៏អាចចាប់វ៉ាក់សាំងការពារគ្រុនប្រសាទផងដែរចាជាពិសេសសម្រាប់អ្នកដែលគាត់មានជំងឺរ៉ាំរ៉ៃដែលពួកគាត់សុទ្ធតែជាអ្នកប្រឈមមុខជាមួយនឹងផលវិបាកនៃជំងឺគ្រុនប្រសាទធំចាដូចជាអ្នកដែលមានបញ្ហាសួតដូចជាជំងឺហឺតចាអ្នកដែលមានបញ្ហាទឹកនោមផ្អែមមានបញ្ហាបេះដូងឬក៏គាត់មានបញ្ហាខ្លាំងបកខ្សោយឬក៏គាត់មានបញ្ហាត្រង់នោមចានឹងអ្នកដែលមានវិបត្តិក្រពះឈាមក៏ជាអ្នកដែលតម្រូវឲ្យមានការចាក់វ៉ាក់សាំងការពារចាហើយជាពិសេសអ្នកដែលមានប្រព័ន្ធការពារចុះខ្សោយចាដូចជាអ្នកដែលមានជំងឺអេដចាឬក៏អ្នកដែលគាត់ប្រើថ្នាំកាមរស្មីព្យាបាលជំងឺហាមរីកជាងសម្រាប់ទាំងអស់នេះគឺសុទ្ធតែជាអ្នកដែលត្រូវតែចាក់វ៉ាក់សាំងការពារជាប្រចាំឆ្នាំដើម្បីការពារបញ្ជាពីផលវិបាកនៃជំងឺគ្រុនប្រសាទធំចាចំណែកឯស្ត្រីដែលមានផ្ទៃពោះវិញគឺតាមការសិក្សារបស់អង្គការសុខភាពពិភពលោកក៏បាននិយាយថាចំពោះស្ត្រីមានផ្ទៃពោះគឺអាចចាក់វ៉ាក់សាំងការពារគ្រុនប្រសាទធំនេះចាគឺគ្រប់ត្រីមាសកំឡុងពេលដែលគាត់មានផ្ទៃពោះនឹងខែទីប្រមាណក៏គាត់អាចចាក់វ៉ាក់សាំងការពារបានដែរចាដោយឡែកនៅពេលដែលគាត់បានចាក់វ៉ាក់សាំងការពារនោះចាក៏គាត់បានផ្ដល់អត្ថប្រយោជន៍ទៅដល់ទីរក់ដែរនៅក្នុងផ្ទៃមានន័យថាទីរក់ដែលគាត់ពេលដែលគាត់កើតមកប្រហែលជា2 3ខែគឺអាយុនឹងគឺគាត់អាចបានប្រព័ន្ធការពារពីម្ដាយអញ្ចឹងគាត់អត់រំរូវឲ្យចាប់អសង្ការពារប្រសាយឯងអញ្ចឹងលុះត្រាតែគាត់ចាប់ពីអាយុ6ខែឡើងទៅចាគឺគាត់អាចចាប់អសង្ការពារប្រសាយបានចំពោះកម្រិតនៃការចាប់អសង្ការនេះចាចំពោះក្មេងដែលមានអាយុចាប់ពី6ខែដល់8ឆ្នាំចាគឺតម្រូវឲ្យចាក់វ៉ាក់សាំងការពារគ្រុនប្រសាទធំចំនួន2ដងចាមានន័យថា2ដងចាដែលម្ដងលើកទី2គឺកម្រិតពីលើកទី1គឺយ៉ាងហោចណាស់គឺ4សប្ដាហ៍ចាចំណែកឯក្មេងដែលមានអាយុ6ខែដល់8ឆ្នាំហ្នឹងចាគឺតម្រូវឲ្យចាក់2ដងជាពិសេសគឺសម្រាប់តែក្មេងដែលគាត់ទើបតែចាក់ជាលើកដំបូងចាហើយកម្រិតនៃការចាក់ចំពោះក្មេងដែលមានអាយុចាប់ពី6ខែដល់35ខែចាគឺយើងចាក់ក្នុងកម្រិត 0.25 មីលីលីត្រនឹងចាប់ពីក្មេងអាយុចាប់ពី3ឆ្នាំទៅគឺយើងចាក់ទៅ 0.5 មីលីលីត្រចាដូច្នេះដើម្បីការពារពីផលវិបាកនៃជំងឺគ្រុនប្រសាទធំទាំងមនុស្សគ្រប់វ័យជាពិសេសក្មេងចាប់អាយុ6ខែទៅនិងស្ត្រីដែលមានផ្ទៃពោះដើម្បីជៀសផុតពីផលវិបាកនៃបញ្ហាគ្រុនប្រសាទធំគឺគួរតែចាក់វ៉ាក់សាំងការពារគ្រុនប្រសាទធំជារៀងរាល់ឆ្នាំចាសសូមអរគុណ